ីចាស់ដល់វគ្គពិសេសបាត់លោកស្រីទ្រីដានាទុំលេពីប្រវត្តិស្នេហាដោយចាប់ផ្ដើមដំបូងគឺដោយសារតែដូចដែលប្រិមិត្តធ្លាប់បានដឹងហើយថាក្រោយពីអ្នកស្រីទ្រីដានាដែលជាអ្នកចំនួនស្រីល្បីនៅកម្ពុជារក្សាខ្លួនឲ្យនៅទំនេរមួយរយៈធំក្រោយពីបានលែងលះគ្នាជាមួយអតីតស្វាមីពេលនេះអ្នកស្រីបានសម្រេចចិត្តជ្រើសរើសយកដៃគូថ្មីដែលគេស្គាល់ថាជាកំឡោះសង្ហាវ័យក្មេងសាច់ដុំធំក៏ជាតារា TikTok និង Model ដែលមានឈ្មោះថារស់រីតាសាលចំណែកឯប៉ុនលោកស្នេហ៍របស់អ្នកស្រីទ្រីដានាជាមួយនឹងកំឡោះសង្ហារស់រីតាសាលពិតជាពូកែលាក់បាំងខ្លាំងណាស់ដោយមិនមានអ្នកគាំទ្រណាម្នាក់បានដឹងរឿងនេះពីមុនមកទេសូម្បីតែលោកឈឹមសក្តាដែលជាអ្នកចិត្តដិតជាមួយនឹងលោករស់រីតាសាលនិងជាអនាគតស្វាមីរបស់អ្នកស្រីទ្រីដានាក៏បានលន់មាត់ដែរថាពូម៉ាក់ខ្ញុំរៀបការហើយធ្លាប់តែដើរលេងជុំគ្នាទៅណាមកណាណែទៅជាមានគ្នាតែពេលនេះថាខ្ញុំនៅកំព្រាព្រោះតែពូម៉ាក់ខ្ញុំគេរៀបការហើយបាត់មុខមួយរយៈសោះមានស្នេហាពីពេលណាយី private ម្លេះវើយជូបមុខភ្លាមមិននិយាយអ្វីច្រើនឡើយហុចធៀបឲ្យហើយណែពូម៉ាក់ហៅការនិពន្ធឲ្យហើយទុកច្រៀងនៅថ្ងៃការពូម៉ាក់នៅក្នុងការ live មួយរបស់អ្នកស្រីទ្រីដានាមានអ្នកគាំទ្រ comment ថាហ៊ានធានាថាហាសាស្រឡាញ់ចាយពេញស្រឡាញ់ចាយចាញ់ពីចិត្តមិនមែនការសម្ដែងហើយមិនមែនស្រឡាញ់តែដំបងទេខណៈពេលនោះអ្នកស្រីទ្រីដានាបានថ្លែងអំណរគុណដល់ខមមិននិងឆ្លើយតបបន្ថែមថានិយាយទៅគូជីវិតយើងចង់បានតែទៅរហូតទេបងប្អូនទាំងអស់គ្នាខ្ញុំមិនដឹងថាថ្ងៃក្រោយទៅមានបញ្ហាអ្វីកើតឡើងទេពីព្រោះយើងមើលអនាគតមិនដឹងដូចគ្នាដោយអ្នកខ្លះកំពុងស្រឡាញ់គ្នាសោកសៅស្រាប់តែបែកគ្នាក៏មានហើយអ្នកខ្លះមិនដែលស្គាល់គ្នាសោះបែរមកខ្លាចទៅជាប្តីប្រពន្ធគ្នាក៏មានអញ្ចឹងយើងអត់ដឹងថាអនាគតយ៉ាងម៉េចទេប៉ុន្តែសំខាន់ពេលបច្ចុប្បន្នគឺយើងមានក្តីសង្ឃអ្នកស្រីក៏បានបន្ថែមទៀតថាហើយស៊ូថាគេបានបំពេញអ្វីឲ្យយើងបានខ្លះតើគេអាចធ្វើអ្វីដែលយើងចង់បានឬក៏អត់តើគេហ៊ានលះបង់ដើម្បីយើងអត់ប្រសិនបើគេធ្វើប៉ុណ្ណឹងបានហើយយើងអូខេហើយទទួលយកទៅអញ្ចឹងអ្វីដែលសំខាន់របស់មនុស្សស្រីដីសក់នារីទូទៅតែម្ដងគឺមនុស្សស្រីតម្រូវការដូចគ្នាអញ្ចឹងតម្រូវការអីគេគឺទាមទារការស្រឡាញ់ការថែរក្សាថែឃាបារម្ភអញ្ចឹងចំណុចទាំងអស់នឹងហើយធ្វើឲ្យមនុស្សស្រីបាក់ចិត្តមនុស្សស្រីគ្រប់រូបទាំងអស់សុទ្ធតែដូចគ្នាគឺទាមទារកន្លែងនឹងទាមទារពេលវេលាការស្រឡាញ់ថ្នាក់ថ្នមហើយនឹងលងលោមគឺការយកចិត្តទុកដាក់ក្នុងនាមជាប្តីឬសង្សារក៏ដោយយើងមានទូនាទីមួយគឺបំពេញតម្រូវការរបស់ដៃគូម្ខាងទៀតដែលជាភរិយាឬសង្សារយើងត្រូវបំពេញឲ្យគេក្តីសុខឲ្យគ្នាអត់មានច្រើនទេមានតែពេលវេលាទី1ទី2ការបារម្ភ take care ទី3យល់ពីគ្នាទៅវិញទៅមកតែប៉ុណ្្នឹងបានហើយដោយឡែកនៅមុននេះបន្តិចអ្នកនាងទ្រីដានាបានដឹកដៃអនាគតកូនកំឡោះរបស់ខ្លួនទៅថត Pre-wedding ដោយពេលនោះកូនចៅរបស់លោកស្រីបានសួរថាចែរៀបរាប់ពីប្រវត្តិស្នេហាបន្តិចមើលអ្នកស្រីក៏ឆ្លើយតបថាគេញ៉ែចូលចូលបាទជូបស្នែតាវស្អាតដែរមកញ៉ែគេញ៉ែអត់បានពេញលេបន្ទាប់មកកូនចៅរបស់លោកស្រីម្នាក់ទៀតនិយាយថាបងប្រុសពូកែខាងល្បិចដែរតើគូដណ្ដឹងរបស់លោកស្រីទ្រីដានាតបថាល្បិចហើយថែមលបោយតិចបានយើងបានហើយឥឡូវតាវបានសម្រាញ់ចំពោះការទម្លាយរឿងស្នេហាបែបលេងសើចបែបនេះគេមិនទាន់ដឹងថាជាការពិតឬយ៉ាងណានោះទេព្រោះមើលទៅដូចជាការផ្សាយប្រម៉ូតលេបោករួមផងដែរព្រោះលោកស្រីចង់បញ្ជាក់ថាប្រុសតាលេចូលចូលបាននេះហើយទៅធ្វើឲ្យលោកស្រីបានជួបជាមួយនិងកំឡោះសង្ហារស់រាជសាលរហូតបានភ្ជាប់ពាក្យជាមួយគ្នានិងចិត្តដល់ថ្ងៃចូលរោងការឆាប់ខាងមុខនេះផងដែរ